ចំពោះបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាបានជួយមកថ្ងៃសិលថ្ងៃនេះជាថ្ងៃច័ន្ទថ្ងៃ8កើតខែបុស្សឆ្នាំរកាណបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃ25ខែធ្នូឆ្នាំ2017ជាថ្ងៃបុណ្យណូអែលផងឬក៏គេហៅថាបុណ្យគ្រីស្មាស់ហ្នឹងណាថ្ងៃគ្រីស្មាស់យើងអ្នកកាន់ពុទ្ធសាសនាគឺជាថ្ងៃសិលជាថ្ងៃសិលជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទអញ្ជើញមកវត្តរក្សាសិលនេះមិនត្រឹមតែរក្សាសិលគឺថែមទាំងធ្វើទានថែមទាំងភាវនាផងអ្នកប្រាជ្ញបុរាណលោកឲ្យឈ្មោះហៅថាថ្ងៃសិលហើយថ្ងៃសិលនេះតើតើយើងមកវត្តបានរក្សាសិលបានឬក៏យ៉ាងណាញោមណាមិនបាច់មកក៏រក្សាបានដែរលោកចាស់ក្នុងវត្តនៅផ្ទះបានឲ្យអបមាថាវាលវលចឹងការរក្សាសិលកាលណាបើយើងអប់រំកាយអប់រំវិចារអប់រំចិត្តដាក់កាយដាក់វិចារដាក់ចិត្តកំណត់ខ្លួនយើងនៅក្នុងការរក្សាសិក្ខាបទហ្នឹងយើងនឹងកើតសិលណាចឹងញាតិញោមដែលរក្សាសិល5គឺត្រូវអប់រំកាយវាចាចិត្តរបស់ញោមទៅតាមសិក្ខាបទទាំង5កើតសិលហើយអញ្ជើញមកវត្តសំសិលពីព្រះសង្ឃកាលណាបើញោមមិនរក្សាតាមសិក្ខាបទក៏វាអត់កើតសិលដែរអញ្ចឹងតើញោមចេះសិក្ខាបទហ្នឹងយល់សិក្ខាបទហ្នឹងហើយមានសទ្ធាមានចេតនាដើម្បីរក្សានៅសិក្ខាបទហ្នឹងគឺញោមកើតសិលអញ្ចឹងនៅវត្តអត់មានចេតនាអត់រក្សាតាមសិក្ខាបទក៏អត់កើតសិលដែរព្រោះបីជាប្រសងឲ្យសិលញោមញោមថាតាមសិក្ខាបទដែលប្រសងឲ្យនឹងតែញោមគ្មានចេតនាថានឹងរក្សាសិលនឹងមិនស្គាល់សិលនឹងមិនស្គាល់សិក្ខាបទនឹងក៏អត់ខាតសិលហ្នឹងមកអញ្ចឹងបើញោមនៅផ្ទះញោមចេះសិក្ខាបទញោមយល់សិក្ខាបទហើយញោមដាក់កាយដាក់វិចារដាក់ចិត្តរបស់ញោមមានចេតនាដើម្បីរក្សាតាមសិក្ខាបទទាំង5ឲ្យគ្រប់នឹងកើតសិលណាចឹងសិលកើតអំពីចេតនាហើយញោមរក្សាតាមសិក្ខាបទរបស់ញោមចេតនាពីគវេបញ្ញាណាំងគឺថាបុណ្យកើតអំពីចេតនារបស់ញោមមិនអីក៏ដោយមិនថ្នាក់សិល
នឹងយោរក្សាសិលគេឲ្យថាបុណ្យធនៈសិលបុណ្យកើតអំពីសិលបុណ្យធនៈទានគឺបុណ្យកើតអំពីការធ្វើទានញាតិញោមប្រគេនញាតិហានដល់ព្រះសង្ឃនឹងគឺកើតបុណ្យហើយបុណ្យធនៈទេវនាគឺញោមទាំងអស់គ្នាសូត្រធម៌ស្ដាប់ធម៌ជ្រះថ្លានៅក្នុងធម៌នឹងការបុណ្យហើយបុណ្យទេវនាញោមណាវិជ្ជាញាតិញោមគាត់ទៅបរិស័ទមុននឹងថ្វាយគុំអុយស្មាត់ស្មាសមាធិនឹកដល់គុណពុទ្ធគុណធម៌គុណប្រសងគឺធ្វើសមាធិនៅក្នុងផ្លូវណាមួយដើម្បីឲ្យចិត្តរបស់ញោមនឹងស្ងប់មហាទេវនីបននឹងកើតអំពីការសមាធិស្មាត់ស្មាធ្វើចិត្តឲ្យស្ងប់ជ្រះថ្លានៅក្នុងគុណពុទ្ធគុណធម៌គុណប្រសងជ្រះថ្លានៅក្នុងបុណ្យកាតជាបុណ្យណាមកអញ្ចឹងបុណ្យទាំងអស់និយាយរួមសង្ខេបគឺមាន3ហ្នឹងបុណ្យកើតអំពីទានបុណ្យកើតអំពីសិលបុណ្យកើតអំពីភាវនាសតកើតអំពីចេតនារបស់ញោមតើឡើងមានចេតនាបានកើតបុណ្យណាញោមណាណាចេតនាគឺសេចក្តីប្រាថ្នាបំណងចង់បានដែលមាននៅក្នុងចិត្តរបស់ញោមហ្នឹងគឺកើតបុណ្យហើយប្រាថ្នាចង់បានបុណ្យផលប្រកបខំប្រឹងធ្វើតាំងពីផ្ទះរហូតមកដល់វត្តហ្នឹងតាមដែលអាចធ្វើទៅបានកើតបុណ្យហើយព្រោះអញ្ចឹងថ្ងៃនេះអាត្មាសូមលើកយករឿងមួយមកនិទានប្រាប់ញោមរឿងហ្នឹងហើយឈ្មោះថារឿងបលាំងអណ្ដែតខ្ញុំដឹងលឿនខ្ញុំដាច់លឺផងលោកចាស់រឿងបលាំងអណ្ដែតរឿងនិទានឬក៏រឿងជាដកចាស់អូរឿងជាដកបងតើនៅក្នុងសភើប្រជុំជាដកខ្ញុំរឿងបលាំងអណ្ដែតហ្នឹងខ្ញុំស្គាល់បលាំងណាស្គាល់បលាំងព្រះបលាំងដូចមិនញោមស្គាល់ក៏អត់ច្បាស់ទេធ្លាប់ទៅហៅគ្នាព្រះអង្គផងផងបលាំងចាំឡាំងថាមានបលាំងព្រះអង្គគង់លើចឹងមានគាត់ហ្នឹងមិនមែនទេបលាំងហ្នឹងហ្នឹងហើយបលាំងព្រះយាបលាំងព្រះអត់ដឹងត្រូវខុសបលាំងដែលយើងឃើញសពថ្ងៃហ្នឹងបលាំងមាន3ជាន់ញោមណាបលាំង3ជាន់ជាន់ទី1ទី2ទី3ចឹងទៅហើយមានបលាំងពេជ្របលាំងអីខ្ញុំណែឃើញណាបលាំងពេជ្រដែរឃើញតែនៅក្នុងព្រះវិហារមានព្រះធំគេធ្វើបលាំងស្អាតបលាំងពេជ្រស្អាតហើយបលាំងនៅក្នុងរឿងហ្នឹងបលាំងហ្នឹងមិនដូចចឹងទេគឺថាបលាំងហ្នឹងដូចជារៀងបោះស្បុកយល់មកខ្ញុំស្គាល់បោះស្បុកហ្នឹងគាត់អូនឹងបោះស្បុកហ្នឹងមានដំបូលមានជើងអីយ៉ាងណាយ៉ាងណាដូចជាបោះស្បុកដែលយើងធ្លាប់ប្រើប្រាស់នៅពីបុណ្យម្ដងម្ដងបុណ្យស្រោចទឹកបុណ្យកតញ្ញូបុណ្យបច្ច័យ4កូនចៅជើញមេត្តាបិតាអង្គុយនៅលើបោះស្បុកហើយថ្វាយគុំកមាទោសស្រោចទឹកឲ្យជូនគាត់ជូនពរជូនជ័យណានឹងហាបោះស្បុកយល់ណាបោះស្បុកនៅក្រៅវត្តហ្នឹងបោះស្បុកនៅក្រៅវត្តហ្នឹងហ
ហើយបោះសំបុកហ្នឹងយើងស្គាល់ទាំងអស់គ្នាថាអញ្ចឹងព្រោះយើងឃើញចាស់បុរាណបានប្រាប់យើងអញ្ចឹងហើយមានរូបរាងអញ្ចឹងអញ្ចឹងបោះសំបុកហ្នឹងមិនដែកញោមណាប៉ុន្តែគេមិនហៅបោះសំបុកគេហៅបលាំងបលាំងហ្នឹងរាងបោះសំបុកមិនដែកមិនដែកហ្នឹងមិនដែកនៅលើអាកាសនេះពីរឿងហ្នឹងតើតើនឹងស្ត្រីម្នាក់ជាកូនរបស់អ្នកមាននៅក្នុងក្រុងសាវត្ថីសម័យនោះគឺសម័យព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងហើយមានសាវកជាច្រើនហើយរឿងនោះគឺសាវករបស់ព្រះអង្គដែលមោគលៀនហ្នឹងនិមន្តទៅឋានត្រៃត្រង់ព្រះមោគលៀនមានរិទ្ធច្រើនណាស់និមន្តទៅឋានត្រៃត្រង់បានទៅដល់ឋានត្រៃត្រង់ហ្នឹងស្រាប់តែឃើញបលាំងហ្នឹងដែរបលាំងហ្នឹងដែរបលាំងហ្នឹងមានកម្ពស់មួយយោជន៍ដែរតែលើអាកាសហ្នឹងស្រាប់តែធ្លាក់នៅក្នុងអូឈានមួយតែក្នុងអូឈាននឹងហើយបលាំងនឹងមានស្រីទេពអប្សរហាហោមជុំវិញបលាំងនឹងហើយនៅក្នុងបលាំងនឹងគឺមានទេពធីតាម្នាក់នៅក្នុងនឹងជាម្ចាស់បលាំងនឹងណាញោមប្រមោកលៀននឹងបានឃើញបលាំងដែរហើយចុះនៅក្នុងអូឈាននឹងក៏បានទៅជួបនឹងទេពធីតានឹងហើយព្រះមោគលៀននឹងសួរថាចុះនាងបានធ្វើបុណ្យអ្វីទៅបានជាមកកើតនៅទីនេះហើយមានបលាំងដែរដូច្នេះនាងនឹងក៏រៀបរាប់ប្រាប់ព្រះមោគលៀននឹងថាដើមឡើយនោះនាងជាធីតាម្នាក់នៅក្នុងក្រុងសាវត្ថីហើយថ្ងៃមួយក៏បានជួបនឹងព្រះសង្ឃមួយអង្គហើយព្រះសង្ឃនោះជាលោកទុដងខ្ញុំស្គាល់លោកទុដងណាស្គាល់តើលោកទុដងនោះគឺលោកប្រាថ្នាតិចលោកមិននៅក្នុងវត្តអារាមស្អាតល្អស្កឹមស្កៃសត្វមានសត្វប្រាក់មើលទៅដូចជាអ្នកមានណាខ្ញុំណាគេថាលោកគួងនៅក្នុងព្រៃហើយនិមន្តចុះនិមន្តឡើងដើម្បីធ្វើធម៌នៅក្នុងព្រៃនឹងឯងហើយលោកនិមន្តគ្រាន់តែមិនបាទយកមួយចំអែតហើយបើសិនជាមិនបាទមិនបានទេគឺលោកយកបាទហ្នឹងទៅលាងនឹងទឹកហើយផឹកទឹកហ្នឹងជំនួសបាយនៅលោកទុដងហ្នឹងប្រាថ្នាតិចណាលោកមានតែអត្ថបរិខាលោកនិមន្តទៅបិណ្ឌបាតនៅក្នុងក្រុងសាវត្ថីនាងហ្នឹងក៏ប្រទះជួបនឹងព្រះសង្ឃហ្នឹងក៏និមន្តចូលទៅផ្ទះហើយចូលទៅដល់ផ្ទះហ្នឹងគឺនាងហ្នឹងរៀបចំក្រែគឺយកសំពត់កាំពួលបោះសម្អាតក្រែរួចហើយក៏ក្រាលសំពត់កាំពួលនៅលើក្រែក្រាលរួចហើយក៏និមន្តព្រះសង្ឃដោយគោរពឲ្យពួលនៅលើក្រែ
នាងក៏ទៅចំអិនអាហារអង្គុយបក់ផ្លិតហើយគេលោកនឹងណាយមកពេលដែរនាងចំអិនអាហាររួចអស់ហើយព្រះសង្ឃនឹងក៏ទទួលយកទៅទៀននឹងពីនាងរួចហើយក៏ធ្វើផលតាមនមោទនាលោកសោធរអនុមោទនានិតិអទានរបស់នាងដូចជាអចិតังបតិតังតមហង្ខពមេវសមចតោសូមឲ្យនាងប្រាថ្នាយានាយានាសូមបានដោយសេចក្តីប្រាថ្នាអញ្ចឹងហើយនាងបានធ្វើទានគ្រប់សពទៅតាមទធាជ្រះថ្លាពេញចិត្តរបស់នាងអស់ហើយក៏ប្រសងនឹងនឹងងួនចេញទៅហើយដល់ពេលលោកនិមន្តចេញទៅនឹងនាងនៅតែសប្បាយនៅតែរីករាយនៅតែត្រេកអរពេញចិត្តនឹងទៀនដែលនាងបានធ្វើជាពូលោកទូដំណឹងគឺថាសប្បាយមិននៅដដែលគឺថាសប្បាយកាន់តែខ្លាំងហ្មងអរសប្បាយកាន់តែខ្លាំងអញ្ចឹងដោយអំណាចនៃការជ្រះថ្លាចំពោះពីខោមួយអង្គដែលជាអ្នកប្រកបធម៌ទុដងហើយនាងបានគោរពបានធ្វើទានដល់អស់ពីចិត្តពីផ្លាងរបស់នាងគឺនាងអស់បន់ទៅក្នុងលោកនោះបានទៅកើតជាទេវធីតានៅក្នុងឋានក្រៃត្រង់មានកម្លាំងនឹងអណ្ដែតកំពស់មកយូរយ៉ាងណាមានស្រីទេវអក្សរហាហមនៅជុំវិញប្រឡាងនឹងឥឡូវញោមពិចារណាមើលសួរថាញោមជាអ្នកធ្វើទៀនសប្ដងៃញោមធ្វើទៀនហើយញោមនៅតែសប្បាយអត់សប្បាយពីនេះញោមប្រគេនចង្ហាន់ប្រសង់រួចហើយឬក៏ប្រគេនស្អីក៏ដោយពេលប្រគេនរួចហើយចេញពីវត្តទៅឡោទៅដល់ផ្ទះវិញឬក៏មិនទាន់ចេញពីចប់ពិធីរួចហើយញោមនៅតែសប្បាយទេសប្បាយសប្បាយហើយបងញោមត្រូវកំណត់ចិត្តខ្លួនឯងត្រូវដឹងចិត្តខ្លួនឯងព្រោះបងនឹងការពីចិត្តរបស់ញោមបើសិនជាញោមនៅតែសប្បាយបើសិនបើញោមកាន់តែសប្បាយថាវាចូលក្នុងរឿងនាងនឹងញោមនាងនឹងនៅតែសប្បាយហើយកាន់តែសប្បាយទៀតមិនសប្បាយធម្មតាដដាដដាគឺថាកាន់តែសប្បាយពីដែលធ្វើទៀននឹងរួចហើយចំពោះលោកទៅដងនឹងញោមណាអញ្ចឹងបន់កាត់អំពីចិត្តរបស់ញោមញោមពិនិត្យមើលចិត្តខ្លួនញោមសប្បាយប៉ុណ្ណាត្រេកអរប៉ុណ្ណាពេលដែលកំពុងធ្វើពេលដែលធ្វើរួចហើយញោមណាអញ្ចឹងទ្រឹស្ដីនៃពុទ្ធសាសនាគឺថាពេលណាញោមកំពុងតែធ្វើទានញោមសប្បាយពេលណាធ្វើទានរួចហើយញោមសប្បាយហើយមុននឹងធ្វើទានគឺញោមសប្បាយអញ្ចឹងបើញោមសប្បាយរីករាយក្នុងការធ្វើទានហ្នឹងទាំង3កាលនឹងគ្រប់សពហើយគឺញោមបានបន់ច្រើនណាស់ចា៎ណាញោមណាចា៎ណាហើយបានបន់ជាក់ស្ដែងដែលញោមឃើញខ្លួនឯងនៅក្នុងពេលបច្ចុប្បន្នហ្នឹងគឺឃើញចិត្តរបស់ញោមសប្បាយចា៎ណាចិត្តរបស់ញោមរីករាយចា
បើចិត្តញោមសុបាយរីករាយនឹងប៉ុណ្ណាបើមិនសុបាយមិនរីករាយទេអរមានរឿងនេះរឿងនោះកើតឡើងបំភ្លេចនៅទានរបស់ញោមហ្នឹងគឺញោមសើបានប៉ុណ្ណាបានប៉ុនតែនៅក្នុងគណៈដែលញោមធ្វើនោះឯងប៉ុន្តែផុតពីហ្នឹងទៅបាត់អរនេះប៉ុណ្ណឹងទៅណាញោមឧទាហរណ៍ធ្វើប៉ុនយួរចង្ហាន់មួយស្រាក់មកដល់វត្តមកគេលោកអស់ហើយពិសារួចអស់ហើយត្រឡប់ទៅវិញអត់មានចង្ហាន់អាបីដូចយកអត់មានប៉ុនអត់មានអីសោះអស់នេះនេះអឺតាមពិតគឺបន់នៅក្នុងចិត្តនៅក្នុងកាយនៅក្នុងវាចារបស់ញោមចាញោមអឺវាចារហើយនៅកាយវាអាស្រ័យទៅលើចិត្តរបស់ញោមអញ្ចឹងបើចិត្តរបស់ញោមហ្នឹងសប្បាយហើយធ្វើឲ្យកាយធ្វើឲ្យវាចារក៏សប្បាយដែរចាញោមចាំដែរចិត្តធំមកញោមអញ្ចឹងបើព្រះលោកថាចេតនាពីទុយបញ្ញាណានញោមបើចេតនានៅក្នុងចិត្តចេតនាធ្វើបុណ្យគឺបានបុណ្យហើយបើចេតនាធ្វើបុណ្យទេអត់បានបុណ្យទេចេតនាធ្វើបាបគឺបានបាបហើយបើចេតនាអត់ធ្វើបាបទេគឺមិនបានបាបទេញោមមិនធំផុតនៅលើចេតនារបស់ញោមហ្នឹងមួយទៀតញោមពិចារណាមើលថាពេលដែលនាងធ្វើបន់ហ្នឹងគឺថានាងគោរពលោកហ្នឹងណាគ្រាន់តែឃើញលោកភ្លាមហ្នឹងគឺថាចង់ទៅចិត្តតែម្ដងចង់ទៅចិត្តចង់ទៅស្និទ្ធស្នាលជាមួយនឹងលោកហ្នឹងតែម្ដងមិនដូចញោមខ្លាចខ្លាចលោកទេណាញោមគឺថានាងហ្នឹងគឺស្និទ្ធស្នាលជាមួយនឹងលោកចង់ធ្វើបន់ជាមួយនឹងលោកខ្លាំងណាស់អញ្ចឹងគាត់ឃើញលោកភ្លាមគឺថាបាយគុំលោកពីមុនលោកចូលផ្ទះហើយក្នុងរឿងហ្នឹងក៏មាននិយាយតមានប្តីមានម៉ែឪមានបងប្អូនអ្នកដតៃនៅហ្នឹងអត់និយាយទេគឺថានិយាយតែនាងហ្នឹងម្នាក់ឯងគឺនាងហ្នឹងឃើញលោកពីណាគឺនិមន្តលោកចូលផ្ទះនៅពេលហ្នឹងហើយបោសសម្អាតក្រែក្រាលសម្ពួតកម្មពួលនៅលើក្រែនិមន្តលោកគួងនៅលើក្រែហ្នឹងហើយនាងក៏ទៅដាំបាយទៅធ្វើម្ហូបដើម្បីនឹងប្រគេនប្រសងនឹងហើយពេលដែលដាំបាយបណ្ដាលនាងនឹងក៏មកអង្គុយក្បែរប្រសងនឹងបណ្ដាលដើម្បីបកផ្លិតកុំឲ្យលោកក្ដៅកុំឲ្យលោកក្ដៅឲ្យលោកមានសុខភាពល្អឲ្យលោកល្អហើយសម័យនោះវាអត់មានម៉ាស៊ីនត្រជាក់អត់មានទាំងហាលទេញោមប៉ុន្តែមានតែផ្លិតចឹងមាននឹងអង្គុយបកផ្លិតប្រគេនដល់ព្រះអង្គហ្នឹងអញ្ចឹងពេលដែលចង្ហាន់រួចយកចង្ហាន់មកប្រគេនព្រះសង្ឃហើយស្ដាប់ព្រះសង្ឃផតានមូលធនីគឺថានាងបានធ្វើអ្វីៗទាំងអស់តាមសេចក្តីប្រាថ្នារបស់នាងពេញចិត្តអត់មានល្អអកអន្តិសោះចឹងញោមណាអឺព្រះសង្ឃត្រឡប់ទៅវិញនាងនឹងក៏សប្បាយរីករាយពេញចិត្តនៅក្នុងការធ្វើបុណ្យហ្នឹងសម័យនោះគឺពុទ្ធបរិស័ទនឹងធ្វើបុណ្យអញ្ចឹងយល់មើលធ្វើបុណ្យអញ្ចឹងហើយសម័យហ្នឹងឥឡូវហ្នឹងសំបីតែញាតិញោមណាមួយរបៀបស្និទ្ធស្នាលជាមួយនឹងព្រះសង្ឃរបៀបស្និទ្ធស្នាលជាមួយនឹងលោកក៏ញាតិញោមហ្នឹងមានរឿងច្រើនដែរយល់មើលហើយយល់មើល
អូមានរឿងច្រើនដោយសារអ្នកនតីរីគួនថែចិញ្ចេះថែចិញ្ចប់ខុសចេះខុសចោះទៅប៉ុន្តែការធ្វើបុណ្យដោយសទ្ធាចំពោះព្រះសង្ឃដោយសន្តិចិត្តនៅក្នុងបុណ្យនៅក្នុងកុសលផ្ដល់សេចក្តីសុខផ្ដល់ព្រះសង្ឃហ្នឹងយើងនឹងកាន់បានបុណ្យច្រើនព្រោះអ្នកធ្វើទានហ្នឹងកាន់បានបុណ្យច្រើនសម្ដែងនៅសេចក្តីគោរពសម្ដែងនៅសេចក្តីស្រឡាញ់សម្ដែងនៅការធ្វើទានហ្នឹងឲ្យអស់ពីចិត្តអស់ពីថ្លើមអញ្ចឹងទៅបានបុណ្យបានកុសលច្រើនហ្នឹងមកថាសេរីភាពនៅក្នុងចិត្តនៅក្នុងគំនិតនៅក្នុងវិចារនៅក្នុងកាយរបស់យើងអស់តែម្ដងអត់មានលក្ខទេគឺថាស្និទ្ធស្នាលជាមួយនឹងលោករាប់អានជាមួយនឹងលោកកលែងលោករូបបុជាចំពោះលោកអញ្ចឹងទៅបានបុណ្យបានកុសលច្រើនជាឧបាសិកាហើយតាមពិតទៅឧបាសិកាពាក្យច្រើនគឺថាចិត្តនឹងប្រសំណាញោមហើយឧបាសកហ្នឹងច្រើនតែឆ្ងាយប្រសំមិនសូវឃើញឧបាសកឃើញតែឧបាសិកាអញ្ចឹងទៅឧបាសកនៅឆ្ងាយឧបាសិកានៅជិតប្រសំហ្នឹងរស់ជាមួយនឹងឧបាសិកាហ្នឹងឯងមិនសូវរស់ជាមួយនឹងឧបាសកធ្វើដំណើរទៅណាទៅណាហ្នឹងបើទៅជាមួយឧបាសកហ្នឹងតាមត្រួតអត់ចង្ហាន់ក៏មិនដឹងដែរហ្នឹងណានេះគឺជាអ្វីដែលយើងឃើញនៅក្នុងព្រះពុទ្ធសាសនាតាំងពីដើមរហូតមកដល់សព្វថ្ងៃគឺនៅតដែលយល់មកពីដើមមកបារិកាស្និទ្ធស្នាលនឹងព្រះសង្ឃឥឡូវក៏ដូចក្នុងដែរប៉ុន្តែពីដើមអ្នកធ្វើបុណ្យធ្វើកុសលមិនសូវរីគួនឬក៏គ្មានការរីគួនជាមនុស្សស្មោះត្រង់ណាយល់ចា៎ជាមនុស្សស្មោះត្រង់គឺថាខុសប្រាប់តែខុសមែនហើយបើសិនឯខុសនិយាយប្រាប់គ្នាត្រង់ត្រាំរួចហើយទៅទូលព្រះតែសម័យពីដើមណាយល់ចា៎ទៅទូលព្រះព្រះហើយអូពិភពអង្គនេះខុសអញ្ចឹងមែនឬអត់បើសិនឯខុសនឹងលោកថាខុសមែនហើយខុសហើយកែយល់មកខាងខត់មានវិន័យហាមខត់អីចឹងទៅឥឡូវយើងអាចបានធ្វើអញ្ចឹងទេមិនដឹងទទួលពិតពីណាទទួលពិតសម្ដេចសង្ឃសម្ដេចសង្ឃស្រេចបានសម្ដេចសង្ឃទៅមេត្រាយល់មកតែពីអញ្ចឹងយើងយកធម៌អាវិន័យទទួលសម្ដេចសង្ឃទៅមេត្រាមិនដឹងលោកដល់ស្រេចឲ្យយើងយ៉ាងណាកើតមេត្រាលោកកំពុងដល់ការនេះបើអញ្ចឹងសូមចម្រើនពរញោមប៉ុណ្ណឹងចុះសូមតំណល់អនកសលគ្រប់បែបយ៉ាងទាំងអស់ដែលញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាមានសទ្ធាជ្រះថ្លាបានបំពេញធ្វើថ្ងៃនេះគឺបុណ្យអាមិសទាននៅធម្មទានបុណ្យការឡើងអំពីការធ្វើទានការឡើងអំពីការរក្សាសីលការឡើងអំពីការភាវនាទាំងអស់សូមប្រមូលទិជូនទៅដល់បុព្វការីជួនមានមេត្តាបៃតាជីដូនជីតាយតិកាទាំង7សន្តានដែលបានបាក់បាយចៃថាទៅកាន់លោកខាងមុខប្រសូមបានទទួលគ្រប់គ្រប់គ្នាហើយម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គណៈបកសង្ឃជាតិដែលយើងសពថ្ងៃញោមមិនស្គាល់គាត់គឺមានញោមម្នាក់នៅអង្គស៊ីគាត់នឹងជាប្រធានត្រូវគណៈបកជាជួនត្រូវរដ្ឋាភិបាលធ្វើទុកបុកម្នេញហើយរហូតដល់បិទគណៈបកតទៅទៀតនោះឥឡូវហ្នឹងគាត់ជាប្រធានគណៈបកសង្គមជាតិប្រចាំរដ្ឋញូជេស៊ីគាត់បានធ្វើមរណកាលពីម្សិលមិញនោះហើយទាំងគេទាំងយើងគឺថា
កាលណានៅស្រុកគេមែនប៉ុន្តែតែងតែជួយនៅស្រុកខ្មែរគ្រប់បែបយ៉ាងទាំងអស់តាំងពីការប្រមូលបច្ច័យធ្វើការងារផ្សេងផ្សេងដូចជាញោមសៀងឯកដើមយើងឃើញហើយយើងនៅស្រុកគេឈឺចាប់ណាត្រូវគេធ្វើបាបគំរូរបស់មនុស្សនៅស្រុកខ្មែរមិនមែនបងប្អូនយើងមែនក៏ប៉ុន្តែយើងឈឺចាប់ពោះជាជាតិយើងអ្នករួមជាតិរួមសាសនាជាមួយយើងជាខ្មែរជាប្រទេសជាតិជាទឹកដីរបស់យើងជាស្រុកកំណើតរបស់យើងយើងតែឈឺចាប់ហើយយើងតែទៅជួយគ្រប់លទ្ធភាពទាំងអស់ដែលយើងអាចធ្វើទៅបានហើយញោមកឹមណាមគាត់ស្លាប់ពីថ្ងៃខែមីនដោយស្ត្រូកយល់ណាអ្នកជំងឺស្ត្រូកគាត់ជាប្រធានយុទ្ធនៅរដ្ឋវិជាស៊ីនៅឯថ្មមិនស្គាល់គាត់ដែរទេដែលបានជួបគាត់ដែរទេតែឃើញតែរូបថតហើយចង់ទៅសួរសុខទុក្ខគាត់ដែរការគាត់នៅពេទ្យបាទណាទូរស័ព្ទទៅពេទ្យនឹងទូរស័ព្ទវាអោយចាំទៅក៏យប់នៅពេលយប់ទៅខកមួយថ្ងៃដល់ថ្ងៃក្រោយទៀតជាប់រហូតលោកមិនអាចជូនទៅបានលោករវល់លោកណាបានបានគាត់ទៅកើតអញ្ចឹងសូមញោមទាំងអស់តាមចិត្តទៅជួនទៅដល់ព្រលឹងវិញ្ញាណខានគាត់ផងខ្ញុំណាគឺញោមកំណត់ជាបុណ្យរបស់ញោមគាត់បានចម្រើនពរប្រាប់ញោមឲ្យនឹកដល់គាត់ហើយទៅជួនទៅដល់ព្រលឹងវិញ្ញាណខានរបស់គាត់ផងហើយគោលការីជួនរបស់ញោមគ្រប់គ្រប់គ្នាគោលការីជួននិវត្តជួនតនារាមនេះក៏ដោយនឹងសពសារទាំងអស់នៅក្នុងវត្តដល់សង្សារក៏សូមអរបានគ្រប់គ្រប់គ្នាបាទបានហើយសូមរួចផុតពីទុកគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកំបីខាឡើយបាទបានសុខចម្រើនហើយនោះក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅទៀតហើយម្យ៉ាងទៀតសូមយកយកពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកធ្វើទានរសាសរភិវនីជាអ្នកធ្វើបុណ្យនិងបងប្អូនកូនចៅញាតិមិត្តទាំងទីចិត្តនិងឆ្ងាយក៏សូមបានបុណ្យកុសលគ្រប់គ្រប់គ្នាបានប្រកបដោយពុទ្ធពរទាំងឡាយបុណ្យប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ៣ប្រការមនុស្សទេវតាព្រះនិព្វានយោបថាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយ